រុស្ស៊ីចាប់ខ្លួនអ្នកវិទ្យាសាស្ត្រមីស៊ីលលឿនលឿនជាងសម្លេងពីបាត់ក្បត់ជាតិអ្នកវិទ្យាសាស្ត្រឈានមកគេម្នាក់ដែលបានចូលរួមផលិតមីស៊ីលលឿនលឿនជាងសម្លេង Hypersonic ត្រូវបានចាប់ខ្លួនកាលពីថ្ងៃសុក្រទី6សីហាសង្ស័យពីបាត់ក្បត់ជាតិនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីលោកវិជាបណ្ឌិត Alexander Siplok នាយកវិទ្យាស្ថានទ្រឹស្ដីនិងយន្តការនៃសាខាស៊ីបេរីនៃបណ្ឌិតសភាវិទ្យាសាស្ត្ររុស្ស៊ីគឺជាអ្នកវិទ្យាសាស្ត្រទី3របស់រុស្ស៊ីដែលត្រូវបានចាប់ខ្លួននៅរដូវក្តៅនេះពីបទសង្ស័យក្បត់ជាតិលោក Vasily Fomin នាយកផ្នែកវិទ្យាសាស្ត្រនៃវិទ្យាស្ថានខាងលើបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Rosetas ដូច្នេះថាលោក Alexander Siplok ត្រូវបានបញ្ជូនទៅកាន់មណ្ឌលឃុំខ្លួន Lefortovo ស្ថិតក្នុងទីក្រុង Moscowការចាប់ខ្លួនរបស់លោកកើតឡើងបន្ទាប់ពីមានការចាប់ខ្លួនលោក Anatoly Maslow ប្រធានអ្នកស្រាវជ្រាវកាលពីថ្ងៃទី27ខែមិថុនាដែលត្រូវបានគេសង្ស័យថាបានផ្ទេរទិន្នន័យសម្ងាត់របស់រដ្ឋទាក់ទងនឹងមីស៊ីលលឿនលឿនជាងសម្លេងសូមបញ្ជាក់ថាមហាអំណាចអាមេរិករុស្ស៊ីនឹងចាត់កំពុងសង្ងំអភិវឌ្ឍអាវុធលឿនលឿនជាងសម្លេង HGV អ្នកជំនាញនិយាយថាគ្មានអាវុធណាអាចប្រឆាំងនឹងវាបាននោះទេរុស្ស៊ីត្រូវគេគិតថាមានអាវុធលឿនលឿនជាងសម្លេងនៅក្នុងឃ្លាំងអាវុធរបស់ខ្លួនដែលប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានអះអាងកាលពីឆ្នាំ2018ថាវាមានគ្រោះថ្នាក់បំផុតចំពោះប្រព័ន្ធការពាររបស់ប្រទេសលោកខាងលិចយោងតាមប្រភព CNN និងតា